OK សួស្តីបងប្អូនគ្នាបងថ្ងៃនេះមកឆ្លើយតបជាមួយ comment បងគាត់តែងនិយាយទៅតងជាមួយប្រព័ន្ធទឹកហើយថ្ងៃនេះខ្ញុំឆ្លើយតបជាមួយចំណេះដឹងប្រព័ន្ធទឹកខ្ញុំផ្ទាល់តែម្ដងបងបើធៀបខ្ញុំរៀនសម្រាប់ប្រព័ន្ធទឹកខ្ញុំរៀនតែ6ខែទេបងខ្ញុំរៀនជាមួយមានន័យថារៀនខាងក្រៅទី1តកតងជាមួយនឹងប្លង់បច្ចេកទេសទី2តកតងជាមួយនឹងការគណនាមុខតយោតកតងជាមួយនឹងទឹកកខ្វក់ប្រគុណទឹកស្អាតអីហ្នឹងហើយសម្រាប់ប្រព័ន្ធទឹកបើធៀបតកតងជាមួយចំណេះដឹងភាគច្រើនខ្ញុំទទួលបានពីការធ្វើការជាមួយនឹងជាប្រភេទ condo ជាប្រភេទ apartment ជាប្រភេទផ្ទះវិឡាហើយសម្រាប់ប្រព័ន្ធទឹកខ្ញុំទទួលបាន experience ខាង GAA ខ្ញុំធ្វើនៅនោះខាងអគ្គិភ័យជាមួយនឹងប្រព័ន្ធទឹកខ្ញុំធ្វើនៅ BRCM ទទួល experience ដែរជាមួយនឹងថ្នាក់នាំគាត់ជាជនជាតិក្រៅជនជាតិបរទេសខាងដូចជាហ្វីលីពីនហើយខ្ញុំធ្វើនៅ Paramount ថ្នាក់បង្គាំខ្ញុំគាត់ជាជនជាតិខ្មែរទេប៉ុន្តែប្លង់បច្ចេកទេសមួយចំនួនចេញមកពីខាងសិង្ហបុរីហើយ audit ជាមួយនឹងខាងវៀតណាមអញ្ចឹងសិតតែថ្នាក់ដឹកនាំរៀងកំពូលហើយដែលគាត់មកឆែកហើយសិតតែជនជាតិក្រៅហើយមួយទៀតតកតងជាមួយនឹងការងារខ្ញុំនៅបឹងស្នោខ្ញុំធ្វើរយៈពេល4ឆ្នាំចូល5ឆ្នាំ4ឆ្នាំជាងទៅលើប្រព័ន្ធទឹកសុទ្ធបងមិនថា underground មិនថា sleeve អញ្ចឹងវាគួរសមសម្រាប់ប្រព័ន្ធទឹកហើយភាគច្រើនខ្ញុំទទួលមេតូតក្នុងការតឡើងជាមួយថ្នាក់ដឹកនាំហើយនឹង experience ទេបើរៀនបញ្ញាបត្រ4ឆ្នាំហ្មងខ្ញុំអត់មានទេបងហើយតកតងជាមួយ plumbing code និងភាគច្រើន design ខ្ញុំមានជាមួយ concept ឥឡូវយើងភ្លេចខ្លះខ្លះបងតែអាចរំលឹកចែកមកវិញបានអញ្ចឹងឆ្លើយតបមកបងឡើងវិញបងមិនបាច់ compare យើងនៅនេះ ជាមួយខាងក្រៅទេបងអាចមានន័យថាបងបងមានចំណេះដឹងខាងក្រៅបងអាចចែករំលែកដល់ពួកខ្ញុំបានដែលជាអ្នកនៅក្នុងស្រុកឲ្យយល់ដឹងបន្ថែមសម្រាប់ប្រព័ន្ធទឹកហើយធ្វើការងារហ្នឹងកាន់តែល្អធ្វើការងារហ្នឹងកាត់បន្ថយនៅបញ្ហាបើបងមើលឃើញបញ្ហាពួកខ្ញុំបងអាចចែករំលែកបានបើបង comment រិះគន់ពួកខ្ញុំស្ទើរតែគ្មានប្រយោជន៍ទេបងមានន័យថាអត់អាចជួយបានទេមានតែបំបាក់ទឹកចិត្តអ្នកដែលគាត់ចែករំលែកអញ្ចឹងបើបងមានអីគេមានន័យថាមានចំណេះដឹងខាងក្រៅដែលវាល្អកាត់បន្ថយនៅចំណាយធ្វើទៅវាគុណភាពវាល្អបងសៀចែករំលែកពួកខ្ញុំទៅពួកខ្ញុំទទួលយកហើយវីដេអូខ្ញុំមានតែប៉ុណ្្នឹងទេឆ្លើយតបទៅបងហើយក៏អរគុណដែរសម្រាប់ការ comment របស់បងអរគុណច្រើន bye bye.